សូមនមស្ការថ្វាយបង្គំថេរានថេរៈគ្រូព្រះអង្គចរានពរពុទ្ធបរិស័ទទាំងអស់ថ្ងៃនេះរៀងយឺតពេលបន្តិចព្រោះតែដោយសារមិនសូវមានពេលក៏នឹកឃើញប្រធានបទនេះលើកយកមកភាសាតិចដោយសារមានអ្នកដែលផ្ញើមេសសេចនឹងមកច្រើនពេកមានបញ្ហាក្នុងជីវិតនឹងហើយពីថ្ងៃមុនខ្ញុំគណៈសាភិបបានទៅចូលរួមសិក្ខាសាលានៅ CJCC ជាមួយនឹងលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតយឹមសុបត្រានិងលោកសាស្ត្រាចារ្យកែវសុវណ្ណារានៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញបានពិសារឃើញថាវាចំណុចមួយល្អដែលយើងគួរស្វែងយល់ទាំងអស់គ្នាហើយជារឿងរបស់យើងជាសេចក្តីទុកទៅតាមផ្លូវចិត្តខ្ញុំគណៈសូមមើលការឡាយហ្នឹងតិចបងចឹងខ្ញុំគណៈនឹងព្យាយាមដើម្បីចែករំលែកតាមអ្វីដែលអាចធ្វើទៅបានដោយសារវាជាការចូលរួមទាំងផ្នែកវិជ្ជាសាស្ត្រខាងពេទ្យហើយនិងផ្នែកខាងពុទ្ធសាសនាជាការចូលរួមទាំងសងខាងខ្ញុំកណាននឹងអាចផ្សំផ្គុំតាមការរៀនសូត្រខ្លះៗតាក់ទងនឹងផ្នែកនឹងតាមរយៈក្បួនពេទ្យហើយនិងក្បួនពុទ្ធសាសនាហ្នឹងបើនិយាយពីជំងឺធ្លាក់ទឹកចិត្តហ្នឹងបើកឲ្យនិយមន័យហ្នឹងវាច្រើនប៉ុន្តែយើងអាចឲ្យនិយមន័យនេះតាមក្បួនពេទ្យគេថាជាការធ្លាក់ចុះផ្នែកអារម្មណ៍ក្នុងរយៈពេលយូរដែលវាអាចប៉ះពាល់ដល់សមត្ថភាពក្នុងការគិតអាកប្បកិរិយានិងទំនាក់ទំនងនៅក្នុងសង្គមកន្លែងធ្វើការក្តីក្នុងផ្ទះសបែងនេះមានន័យថាវាអារម្មណ៍នឹងវាស្រុតចុះទៅហើយវាធ្វើឲ្យប៉ះពាល់ដល់ការគ្រប់គ្រងខ្លួនឯងនិងទំនាក់ទំនងក្នុងគ្រួសារខ្ញុំក៏នឹងលើកពីមូលហេតុដែលនាំឲ្យកើតជំងឺធ្លាក់ទឹកចិត្តនឹងបន្តបន្តទៅប៉ុន្តែនិយាយពីទិន្នន័យជាទូទៅរបស់អង្គសុខភាពអង្គការសុខភាពពិភពលោកហៅ WHO ឆ្នាំ2017ហ្នឹងប្រជាជនក្នុងពិភពលោក7កោដិអ្នកជាងនឹងមានចំនួន 16% ប្រហែលជា350លានអ្នកមានរោគសញ្ញាធ្លាក់ទឹកចិត្តកម្រិតធ្ងន់បើដែលវាខាតដល់ចំណូលពីព្រោះតកណាឈឺវាត្រូវការព្យាបាលហើយត្រូវបាត់បង់កម្លាំងពលកម្មមនុស្សម្នាក់ហ្នឹងហើយមែនកម្លាំងពលកម្មលើអ្នកហ្នឹងកូនចៅក៏ត្រូវចំណាយពេលដើម្បីមើលអ្នកហ្នឹងអញ្ចឹងខាតលុយដោយសារជំងឺដោយសារជំងឺធ្លាក់ទឹកចិត្តហ្នឹងប្រហែលជា1000កោតមួយឆ្នាំអាហ្នឹងតាមទិន្នន័យរបស់អង្គការសុខភាពពិភពលោក WHO ហ្នឹងបើនៅខាងអាមេរិកគេរត់ឃើញការសើជ្រាវរបស់ American Psychiatric Association ឆ្នាំ2000នឹងយើងយូរដែរគេធ្វើ survey តាក់ទងនឹងតើប្រមាណភាគរយដែលកើតឡើងចំពោះអ្នកណានឹង
កូនក្មេងទូចទូចនឹងក៏វាចេះកើតជំងឺ depression ធ្លាក់ទឹកចិត្តនឹងដែរប្រហែលជា3%កើតជំងឺហើយ6ទៅ8%សម្រាប់យុវវ័យអ្នកដែលមានពេញកម្លាំងណាហើយជាគួរចាប់អារម្មណ៍ពីរឿងក្នុងចំណោមមនុស្ស3នាក់ដែលកើតជំងឺធ្លាក់ទឹកចិត្តឬក៏ depression ហ្នឹងមាន2នាក់ឯងដែលជាស្ត្រីអញ្ចឹងស្ត្រីនឹងប្រឈមមុខនឹងការធ្លាក់ទឹកចិត្តច្រើនជាងមនុស្សប្រុសឆ្ងាយដែលឡៃនៅស្រុកខ្មែរយើងឌីប៉ាតម៉ង់ចិត្តវិទ្យារបស់សាកលវិទ្យាល័យភូមិន្ទភ្នំពេញហ្នឹងបានធ្វើការស្រាវជ្រាវប្រជាជនសម្រាប់ស្រុកខ្មែរយើងអ្នកដែលមានអាយុចាប់ពី21ឡើងអាហ្នឹងគេធ្វើសិក្សាស្រាវជ្រាវហ្នឹងចាប់ពីអាយុ21ឡើងប្រឈមមុខនឹងមានវិបត្តិចំនួន 16.5% មានន័យថាក្នុងចំណោម100អ្នកមាន16អ្នកកន្លះកើតជំងឺផ្លូវចិត្តហ្នឹងដែលអ្នកខ្លះឈឺនេះឈឺនោះទៅពេទ្យស្មានតែឈឺកាយប៉ុន្តែពិតជាការឈឺចិត្តដែរក៏មានដែរហើយជាលទ្ធផលស្ត្រីមានការប្រឈមមុខច្រើនជាងបុរសប៉ុន្តែបុរសមានជំងឺធ្លាក់ទឹកចិត្តមានលក្ខណៈមួយអត់សូវសាមញ្ញមានវាចេះវិញបើឧទាហរណ៍ថាបើស្ត្រីត្រូវសម្លាប់ខ្លួនអញ្ចឹងតំអូនតំអែងចេះចុះអីអញ្ចឹងទៅថត Facebook ពិបាកចិត្តណាស់សែតណាស់អីអញ្ចឹងប៉ុន្តែបើសិនជាបរិបបើចង់សម្លាប់អត់ប្រាប់ទេគឺថាទៅហ្មងលឿនជាងស្ត្រីឆ្ងាយហើយនៅខាងភូមិភំពេញហ្នឹងបាទមកចិត្តជាតិធ្វើការសាជីវនៅសាកលវិទ្យាល័យមួយតាក់ទងនឹងកម្រិតធ្លាក់ទឹកចិត្តរបស់និស្សិតយើងឃើញនៅនិស្សិតមានកម្រិតធ្លាក់ទឹកចិត្តនឹងខ្ពស់បើតាមខ្ញុំគណៈថាភាពបានស្ដាប់លោកគ្រូកែវសវណ្ណរានៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញហ្នឹងទិន្នន័យហ្នឹងមិនអាច generalize ទាំងស្រុកខ្មែរទាំងមូលទេប៉ុន្តែសម្រាប់និស្សិតសាលាមួយហ្នឹងគឺថាមានរហូតទៅដល់62%គាត់ប្រាប់ថាមានកត្តា2ដែលនាំឲ្យនិស្សិតប្រឈមមុខនឹងការធ្លាក់ទឹកចិត្តខ្ពស់ដោយសារទី1គឺរឿងការព្រួយបារម្ភការសិក្សារៀនសូត្រហើយនឹងការរស់នៅលួយកាក់អីនឹងមួយហើយនឹងបញ្ហាប្រឈមមួយទៀតគឺរឿងវិបត្តិស្នេហាកត្តានាំឲ្យមានវិបត្តិផ្លូវចិត្តចំពោះនិស្សិតមូលហេតុដែលនាំឲ្យកើតជំងឺផ្លូវចិត្តហ្នឹងតើបើទៅវាអន្សមតិចម្ដងតិចម្ដងតិចម្ដងវាមិនមែនកើតភ្លាមទៅជាធ្លាក់ទឹកចិត្ត depress ភ្លាមឯងវាអន្សមពីរឿងស្ដីបន្ទោសខ្លួនឯងពីរឿងស្ដាយនិយាយពីរឿងភ័យព្រួយបារម្ភអីចឹងតែខ្ញុំគិតថាភាពរៀបរាប់ពីកត្តានាំឲ្យកើតជំងឺផ្លូវចិត្តហ្នឹងវាមាន4ធំធំទី1កត្តាសង្គមខាងក្រៅរឿងក្រៅដែលកើតឡើងក្នុងជីវិតហើយនឹងហើយកត្តាទី2កត្តាចិត្តសាស្ត្រគឺខ្លួនឯងនឹងអត់ចេះគិតស្ដីបន្ទោសខ្លួនឯងដាក់បន្ទុកដាក់សម្ពាធខ្លួនឯងខាងពេកទី3កត្តាជីវសាស្ត្រនិយាយពីរឿងការរស់នៅជាមួយនឹងឪពុកម្ដាយដែលមានបញ្ហាផ្លូវចិត្តកូននឹងក៏ឆ្លងហើយនឹងមួយទៀតខួរ
កោសិកាខួរក្បាលនឹងមានការផ្លាស់ប្ដូរទៅវាមានអតុល្យធាតុអតុល្យភាពសារធាតុគីមីក្នុងខួរក្បាលក៏ធ្វើឲ្យមានវិបត្តិដែរយើងខ្ញុំក៏បានសំភារលើកជារួមឧទាហរណ៍កតាសង្គមនឹងឧទាហរណ៍បើត្រូវបែកបាក់ព្រាត់ប្រាសមនុស្សជាទីស្រឡាញ់ជាម៉ែជាឪជាបងជាប្អូនជាកូនជាទីស្រឡាញ់ឬក៏សង្សារបែកគ្នាអីចឹងទៅក៏អាចនាំឲ្យមានជំងឺធ្លាក់ទឹកចិត្តនឹងដែរអានឹងបើនៅក្នុងធម៌មានន័យថាមនុស្សនឹងមិនបានទទួលស្គាល់ការពិតនៃជីវិតនឹង expect សេចក្តីសង្ឃឹមនឹងវាខ្ពស់ពេកมันមានការពិចារណាឲ្យបានដិតដល់អំពីការដំណើរប្រែប្រួលនៃជីវិតនឹងបែកបាក់លែងលះគ្នាក៏ជារឿងមួយនាំឲ្យមានវិបត្តិដែរមានជំងឺរ៉ាំរ៉ៃក្នុងខ្លួនឃើញយើងឃើញអ្នកខ្លះទៅដល់ឈឺពេកទៅក៏ចងកសម្រាប់ខ្លួនអីចឹងក៏មានបញ្ហានៅកន្លែងធ្វើការឆ្លោះគ្នារវាងបុគ្គលិករវាងអ្នកធ្វើការជាមួយគ្នាមានបាក់មានពួកប្រឆាំងគ្នាអីហ្នឹងក៏អាចនាំឲ្យមាននេះដែរហើយអាចមានឧបទ្ទវហេតុឧទាហរណ៍ថាគ្រោះថ្នាក់ចរាចរណ៍ទៅបាក់ដៃបាក់ជើងទៅវាប៉ះពាល់សតិអារម្មណ៍ក៏អាចនាំឲ្យមានហើយនឹងឬក៏រឿងគ្រោះអាសន្នថាភ្លើងឆេះផ្ទះទឹកលិចចោលព្យុះអីវាបែកបាក់តិចខ្ទីអស់ទៅក៏នាំឲ្យមានបញ្ហាហ្នឹងដែរអ្នកដែលមានទទួលការទូខុសត្រូវថ្មីបន្ថែមឧទាហរណ៍ថាត្រូវរៀបការអូអាហ្នឹងវាដូរ lifestyle របៀបរស់នៅហ្នឹង completely 100% ឬក៏មានកូនក៏វាស្មុគវាស្មាញវាបាក់វា pressure វាមានសម្ពាធហ្នឹងក៏នាំឲ្យអាចមានវិបត្តិដែរទៅកន្លែងដូរកន្លែងទៅនៅកន្លែងថ្មីវាញ៉ៃញ៉ៃវាញិចញុកវារឿនេះរឿនោះវាស្មុគវា stress ក៏អាចនាំឲ្យមានបញ្ហាដែររឿងមួយទៀតក៏យើងគួរចាប់អារម្មណ៍ដែររឿងខ្វះភាពកក់ក្ដៅក្នុងគ្រួសារក៏ជាការប៉ះពាល់ស្ទេអារម្មណ៍ដល់កូនដែរជាផ្នែកមួយដែលនាំឲ្យកូនមានវិបត្តិផ្លូវចិត្តជំងឺធ្លាក់ទឹកចិត្តនឹងដែរឬក៏ថាធ្លាប់គេធ្វើបាបពីមុនមកអញ្ចឹងវានឹកឡើងចេះតែភ័យចេះតែស្លន់ស្លោអត់ទៀតអញ្ចឹងទៅឬក៏មានអារម្មណ៍ថាគេមិនយកចិត្តទុកដាក់ខ្វះការគ្រប់គ្រងពីសង្គមពីបងពីប្អូនអីអញ្ចឹងទៅសម្លឹងមើលទៅគេដូចថាគេមិនខ្វល់ជាមួយនឹងក៏នាំឲ្យមានវិបត្តិនឹងដែរស្ត្រីដែលឆ្លងទន្លេហើយក៏ក្នុងក្បួនពេទ្យហ្នឹងគេប្រាប់ដែរថាជាអាចពីព្រោះប្រព័ន្ធរាងកាយរបស់ស្ត្រីឆ្លងកាត់ការឆ្លងទន្លេហើយហ្នឹងវាមានការផ្លាស់ប្ដូរហើយដល់អញ្ចឹងជារឿងងាយស្រួលនឹងកើតជំងឺធ្លាក់ទឹកចិត្តជួនកាលវាទៅជារីងរៃជួនកាលទៅជាក្តៅគុណកាលទៅជាអីអាហ្នឹងជារោគសញ្ញាដែលនាំដែលមានជំងឺផ្លូវចិត្តហ្នឹងធ្លាក់ទឹកចិត្តពេលក្រោយសម្រាប់កូនហើយនឹងសម្ពាធសង្គមលុយកាក់ប្រាក់កាសចងដៃនេះនោះហើយចឹងវាវល់
ក៏អាចដែរហើយនឹងមួយចំណុចទៀតអ្នកដែលហូបសារាហើយនឹងគ្រឿងញៀននៅពេទ្យរុស្ស៊ីនៅគ្រូពេទ្យក៏ប្រាប់ដែរថាអឺវាខូចប្រព័ន្ធខួរក្បាលទៅជួបការវិទ្យុញញញញយជួបការវិទ្យុជារឿងនាំឲ្យកើតរហូតដល់សម្លាប់ខ្លួនឯងសម្លាប់ប្រពន្ធសម្លាប់កូនជាងឃើញច្រើនណាព័ត៌មានរាល់ថ្ងៃនោះអឥទ្ធិពលគ្រឿងញៀនឥទ្ធិពលនៃសារានោះវាលែងដឹងហើយអ្នកនឹងកើតជំងឺធ្លាក់ទឹកចិត្តនោះដោយសារវក់និងអាសាធាតុគីមីក្នុងគូក្បាលវាអាសាធាតុគីមីវាចូលតាមមាត់យើងទៅវាចូលក្នុងឈាមវាចូលក្នុងគូក្បាលដោយតែចំណីអាហារដែលមានជាតិគីមីយើងហូបចូលទៅនោះអានឹងក៏ប៉ះពាល់ដែរអាសាធាតុគីមីនឹងវាប៉ះពាល់ក្នុងរូបកាយប៉ះពាល់គូក្បាលហើយវាមានបញ្ហាទៅជាឆាប់មួម៉ៅ stress ពិបាកអីចឹងទៅអឺយើងក៏ថាភាពនឹងលើកអំពីរោគសញ្ញាខ្លះខ្លះតើអ្នកដែលមានជំងឺធ្លាក់ទឹកចិត្តនឹងមានរោគសញ្ញាមកខ្ញុំក៏បានបាត់ការសិក្សានឹងជាមួយនឹងលោកសាស្ត្រាចារ្យនៅប៉េរុស៊ីហើយនឹងកອບស្លាយភូមិភ្នំពេញនឹងបានជួបវិភាសារៀនសូត្រពីគាត់ចឹងគិតឃើញថាវាជារឿងមួយល្អគាត់ខ្ញុំគិតថាឡាយទុកជាឯកសារបោះអ្នកដែលមានជំងឺធ្លាក់ទឹកចិត្តនឹងអាការៈដូចថារៀងសោកសៅខូចចិត្តអស់សង្ឃឹមទុតិធិនិយមមើលទៅមរួចស្ដីបន្ទោសឲ្យខ្លួនឯងអញ្ចឹងទៅរៀងស្ងួតរៀងស្ងៀមមិនចង់ធ្វើអីទេវាដូចថាអស់កម្លាំងអស់កម្លាំងកាយអស់កម្លាំងចិត្តខ្ញុំក៏ធ្លាប់ជួបគឺថាលែងសប្បាយគាត់ថាជីកទៅណាឲ្យសប្បាយហ្នឹងគឺអស់អារម្មណ៍សប្បាយហើយផ្ចង់អារម្មណ៍បានល្អទេរៀងភ្នែករៀងស្លើស្លើអញ្ចឹងទៅអឺហើយចូលចិត្តស្ដីបន្ទោសខ្លួនឯងគឺថាស្អីស្អីមកពីខ្លួនឯងដាក់បន្ទុកទម្លាក់កំហុសមកលើខ្លួនឯងហើយមានអីតិចតួចឆាប់ចុះចាញ់អត់ហ៊ានទេអត់ហ៊ានទៅមុខទេអឺហើយអត់មានទំនុកចិត្តលើខ្លួនឯងថាធ្វើបានរៀងទុនរៀងខ្សោយរៀងថាមិនទៅលុះលាញទេហើយបើមានសភាពធ្ងន់ធ្ងរទៅទៀតទៅដូចថាជីវិតនឹងលែងមានន័យលែងចង់ទៅមុខធ្វើកើតទៅជារឿងចង់សម្លាប់ខ្លួនឯងធ្វើអត្តឃាតឬក៏យើងមើលនៅសហរដ្ឋអាមេរិកដែលមានបញ្ហាផ្លូវចិត្តនឹងច្រើនសម្លាប់ខ្លួនសម្លាប់កូនសិស្សសម្លាប់គេសម្លាប់ឯងហើយបានសម្លាប់ខ្លួនឯងមនុស្សសក់យើងក៏មានច្រើនដែរមានពេលខ្លះទៅសម្លាប់ប្រពន្ធសម្លាប់កូនហើយបានមកសម្លាប់ខ្លួនឯងអញ្ចឹងវាជាសោកនាដកម្មមួយណាដែលយើងមិនបានយកចិត្តទុកដាក់ថែសារសុខភាពផ្លូវចិត្តនឹងឲ្យបានល្អហើយដល់ពេលវាផុងជ្រៅហើយមិនងាយទាញឡើងវិញបានទេអញ្ចឹងបានណាអាជំងឺនឹងវាសំខាន់យើងត្រូវដឹងខ្លួនយើងថាមានជំងឺនឹងហើយកុំអោបកសោបទុកនៅតែម្នាក់ឯងកុំស្ងាត់កុំស្ងៀមកុំគិតថាអីទេកុំគិតថាអញម្នាក់ឯងបានហើយអីហ្នឹង
តាមសង្កេតមើលខ្លួនឯងហើយត្រូវបង្ហាញប្រាប់ដល់អ្នកក្បែរខាងហ្នឹងដើម្បីឲ្យគេដឹងហើយសំខាន់ណាស់អ្នកក្បែរខាងហ្នឹងមានតួនាទីជួយអ្នកដែលមានវិបត្តិនឹងខ្លាំងមែនតែនកុំឲ្យដាក់បន្ទុកស្ដីបន្ទោសថាឲ្យគ្នាគ្រោះថ្នាក់ខ្ញុំក៏ណាស់ធ្លាប់ជួបម្ដាយដែលមានវិបត្តិផ្លូវចិត្តនឹងហើយគាត់ប៉ះម្បានដែរគាត់ប៉ះគឺថាឆាវហ្មងហើយដល់ពេលកូនមិនបានដឹងថាម្ដាយមានវិបត្តិហ្នឹងកូននឹងវាទៅអត់វាទៅជាឌឺទៅជាដងទៅជាថាស្ដីឲ្យគាត់ម៉ែឯងចាស់ហើយឆាវឆាវស្អីស្អីចឹងគុំល្អូច្រើនពេកអីចឹងដល់ពេលវាប៉ះអារម្មណ៍គាត់ហើយហ្នឹងមានន័យថាអ្នកនៅជាមួយនឹងខ្វះការយល់ដឹងអំពីជំងឺនឹងហើយវាធ្វើឲ្យគាត់នឹងកាន់តែធ្ងន់ទៅធ្ងន់ទៅអញ្ចឹងបានជាsupport ការគ្រប់គ្រងពីក្រុមគ្រួសារនឹងសំខាន់ណាស់មានករណីមួយនោះបងអូនស្រីម្នាក់គាត់នៅស្ងាត់ស្ងៀមម្នាក់ឯងមិនសូវចេះប្រាប់អីគេទេហើយរៀនសូត្រអីបានខ្ពស់ដែរទៅធ្វើការងារក្រុមហ៊ុនដល់ពេលហើយថ្ងៃមួយគឺថាបាក់ស្រឹបហ្មងចូលកតុបនៅម្នាក់ឯងស្ងាត់ស្ងៀមអត់និយាយអត់ស្ដីចុងក្រោយវាគាត់ទៅជារឿងមួម៉ៅឆេវឆាវដល់ឡើយដល់ឡើយមែនតើសំបីតលើកដៃដួសបាយហូបខ្លួនឯងហ្នឹងគូអស់កលាំងលីស្ទេទៅជាម៉ែហ្នឹងដួសបចុកទៅវិញអាហ្នឹងដោយសារអាជំងឺហ្នឹងយើងអត់បានបើកបង្ហាញទៅអ្នកដតីហើយដល់អញ្ចឹងវាណែនក្នុងទ្រូងវាអោបទុកតែម្នាក់ឯងរហូតដល់ពេលខ្លះទៅចង់ធ្វើបាបថាគ្មានន័យគ្មានខ្លឹមសារអីអញ្ចឹងទៅអ្នកដែលមានជំងឺធ្លាក់ទឹកចិត្តហ្នឹងវាមានប៉ះពាល់ដល់រឿងដេកមិនសូវលក់ប្រើថ្នាំគេងលក់ច្រើនហើយបើគេងលក់ហើយគេងភ្ញាក់គេងភ្ញាក់គេងភ្ញាក់អាហ្នឹងក៏ជារោគសញ្ញាមួយដែរហើយលែងឃ្លានលែងចង់ដាក់អីក៏មិនឆ្ងាញ់ដាក់អីក៏មិនចូលវាអាចទៅជារឿងជំងឺអាចរឿងស្រកទម្ងន់ដោយសារអត់ហូបអីលក្ខណៈមួយទៀតអាចទៅជារឿងឡើងទម្ងន់ហូបលែងខ្វល់អីគឺទីកាយញាត់កាយញាត់ក៏ជាលក្ខណៈនៃអ្នកដែលមានជំងឺធ្លាក់ទឹកចិត្តនឹងដែរហូបច្រើនហ្នឹងក៏មិនស្រួលដែរអាមិនហូបសោះហ្នឹងក៏មានបញ្ហាដែរដូចថាលេងដឹងពេលលេងដឹងវលាគិតទៅពីកាយញាត់កាយញាត់ហ្មងអាហ្នឹងក៏មានបញ្ហាដែរមានលក្ខណៈច្រើនទៀតឧទាហរណ៍បាត់ជើងតូចញឹកញាប់ទៅហើយបាត់ជើងធំហ្នឹងប្រែប្រួលទល់លាមកហើយបើកាយនឹងរៀងយឺតស្ទួស្ទួមិនសូវជាលវិសលវៀងទេរៀងងើកមើកមើកមើកអញ្ចឹងទៅហើយគិតនឹងគុំមិនរៀងមិនលុះលេងដែរយឺតយឺតយឺតមកសម្រេចចិត្តធ្វើអីមួយនឹងយឺតដែរហើយស្ទាក់ស្ទើរមិនលុះមិនលេងទេអស់កម្លាំងមិនហូបអីអីនឹងក៏ស្តុកស្តុកជាងទៅហើយលេងចង់
ចូលរួមទៅកម្មវិធីអីជួបជុំអីដកខ្លួនចេញហ្មងនៅម្នាក់ឯងអញ្ចឹងទៅហើយមានបញ្ហាទំនាក់ទំនងជាមួយសមាជិកគ្រួសារមិត្តភ័ក្តិអីគឺថាពិបាកនិយាយគ្នាពិបាកតាក់ទងគ្នាហើយលែងចេះថែខ្លួនឯងមនុស្សហ្នឹងហើយតើលែងចេះថែខ្លួនបើមានកូនលែងថែកូនលែងខ្វល់លែងខ្វាយអាណាថាធ្លាប់ជួបមែនតែនអញ្ចឹងគឺថាអត់ខ្វល់ហ្មងអាណាមិនអាកូនមិនអាមិនទៅលែងខ្វល់ទៅអានឹងក៏ជារឿងដែលលក្ខណៈរបស់អ្នកដែលមានជំងឺធ្លាក់ទឹកចិត្ត depression ណាហើយការងារអីក៏លំវើលែងសូវមានហើយសម្រាប់ចិត្តនឹងធ្វើនេះធ្វើនោះគួរធ្វើនេះទេគួរធ្វើនោះទេវាវល់វល់នឹងហើយបើយើងនិយាយជារួមមកអ្នកដែលមានជំងឺធ្លាក់ទឹកចិត្តនឹងដូចថាវាស្រុតវាបាក់ស្រឹបវាកើតជំងឺអស់កម្លាំងក្នុងការបន្តដំណើរក្នុងទៅមុខទៀតហ្នឹងដោយសាររឿងហោស៊ីខាតដោយសាររឿងគេបោកប្រាស់ច្រើនពេកដោយសាររឿងក្នុងជីវិតនឹងជន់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 គ្នាច្រើនពេកដោយសារធ្វើអីវាចេះតែមិនបានសម្រេចអញ្ចឹងអាហ្នឹងវាជាមូលហេតុដែលនាំឲ្យមានវិបត្តិផ្លូវចិត្តហ្នឹងអាហ្នឹងវាជារឿងមួយដែលយើងខ្វះបញ្ញាស្មារតីស្វែងយល់អំពីការពិតនៃជីវិតហ្នឹងវាយើងសង្ឃឹមតែអ្វីអ្វីបានដូចចិត្តណាហើយដល់ពេលវាមិនបានទៅវាអា expectation ហ្នឹងអាសក្តីសង្ឃឹមនៅនៅណេះដល់ពេលបានមែនតើវានៅណេះវាអត់ទៅគ្នាវាអត់មាន balance តុល្យភាពអញ្ចឹងបានណាយើងមានសក្តីសង្ឃឹមប៉ុន្តែកុំឲ្យយើងគិតថាស្អីស្អីដែលខ្ញុំគិតត្រូវតែបានដូចចិត្តហ្នឹងវាមិនអាចទេតែអញ្ចឹងអាហ្នឹងសង្ឃឹមខ្លាំងដល់ពេលវាមិនបានដូចសង្ឃឹមហ្នឹងគ្រោះថ្នាក់និយាយនេះមិនមែនថាមិនឲ្យយើងសង្ឃឹមទេប៉ុន្តែគាត់ថាយើងទៅប្រាប់ខ្លួនឯងយើងមានផែនការយើងចង់បានប៉ុន្តែបើវាមិនបានដូចចិត្តក៏យើងត្រូវតែហ៊ានប្រឈមហ៊ានទទួលដែរបើសិនជានៅក្នុង business plan វិញគេ plan ចង់បាន1000ប៉ុន្តែវាមិនមែនបាន1000អញ្ចឹងទេបាន7-800ក៏គេយកដែរអញ្ចឹងគាត់ថាពីលើកអំពីរោគសញ្ញាអ្នកធ្លាក់ទឹកចិត្តហ្នឹងមានតាមរាងកាយទាំងកម្មកិរិយាភាសាពេទ្យខាងអារម្មណ៍និងការគិតរាងកាយដូចថាអស់កម្លាំងហេវហត់ចឹងទៅហើយឈឺទៅនេះឈឺទៅនោះមិនដឹងជាឈឺទៅណាឲ្យពិតប្រាកដទេហើយដល់ទៅឈឺបេះដូងទៅមើលពេទ្យបេះដូងឈឺខ្នងទៅមើលពេទ្យឆ្អឹងខ្នងទៅឈឺនេះឈឺនោះវាវិលវល់អស់តែអានឹងឈឺមិនច្បាស់លាស់ទេហើយទម្ងន់អាចកើនឹងក៏ថយហើយទល់លិមួយអញ្ចឹងហើយបើអាកប្បកិរិយាវិញយើងមិនឯងដូចហូបច្រើនហូបតិចអញ្ចឹងទៅហើយទទួលទានដំណេកអញ្ចឹងទៅបដាច់ខ្លួនពីសង្គមហើយផ្នែកខាងអារម្មណ៍ងាយយំងាយបន្ទោសខ្លួនឯងហើយដូចថាគ្មានសង្ឃឹមគិតថាគ្មានគេគ្មានចាប់អារម្មណ៍ជាមួយខ្លួនឯងអីទាំងទៅយើងគ្មានតម្លៃអញ្ចឹងទៅហើយបើនិយាយពីរបៀបគិតវិញដូចថាចេះតែចង់ចប់ជីវិតចង់សម្លាប់ខ្លួនឯងប្រទាបតម្លៃខ្លួនឯងហើយមនុស្សនឹងភ្លេចភ្លាំងច្រើន
អឺបើរបៀបជួយឥឡូវបើខ្ញុំកណ្ដាប់សុខភាពមុននឹងនិយាយដល់ការជួយនៅពេលដែលឈឺហើយនឹងចង់និយាយពីរឿងការពារទុកជាមុនសិនអឺហើយជំងឺនេះវាមិនមែនកើតតែចំពោះមនុស្សចាស់អីទេហើយអ្នកប្រឈមមុខជាងគេគឺវ័យកណ្ដាលនឹងហ្មងយុវវ័យវ័យកណ្ដាលនឹងចឹងបានហើយយើងមិនអាចចោលការសិក្សាផ្នែកផ្លូវចិត្តនឹងបានទេសម្រាប់វ័យណាក៏ដោយហើយជាពិសេសគឺត្រូវហ្វឹកហាត់តាំងពីក្មេងមកដើម្បីទប់ទល់នឹងរលកជីវិតនឹងឲ្យបានរឹងមាំពីព្រោះជីវិតនឹងវាមានរលកធំធំត្រីឆ្ដោត្រីឆ្លាមសាហាវហើយបើយើងអត់បានត្រៀមខ្លួនសោះដល់ពេលក្នុងជីវិតកើតមករឿងរ៉ាវកើតមករឿងគេជេររឿងគេស្ដីរឿងគេថារឿងបែកបាក់រឿងព្រាត់ប្រាសរឿងរស៊ីខាតរឿងប្រឆាំងតតាំងរឿងឈ្លោះប្រកែកក្នុងរង្វង់ការងារអីមិនត្រូវគ្នាអីចឹងហើយដល់ពេលអារឿងនឹងកើតឡើងវាសំអាហ្នឹងយើងធ្ងន់កអាយើងវាតលថាចេះអឺទទួលស្គាល់ទៅជីវិតហ្នឹងវាមានពេលខ្លះបានវាមានពេលខ្លះមិនបានវាមានពេលខ្លះចំណាញ់វាមានពេលខ្លះខាតវាមានពេលខ្លះបានឡើងបន់វាមានពេលខ្លះធ្លាក់បន់មកវិញវាមានពេលដែលបានដូចចិត្តវាមានពេលដែលមិនបានដូចចិត្តវាជារឿងធម្មជាតិហើយយល់ដឹងថាមនុស្សវាខុសគ្នាយើងមិនអាចបង្ខំគេឲ្យដូចយើងបានទេយើងក៏មិនដូចគេដែរហើយយើងត្រូវគិតថាអ្វីអ្វីដែលយើងប្រាថ្នាចង់បានហ្នឹងវាមិនមែនចេះតែបានរហូតគេមិនមែនចេះតែធ្វើត្រូវចិត្តយើងរហូតទេវាមានពេលដែលគេធ្វើត្រូវចិត្តគេធ្វើមិនត្រូវចិត្តយើងមានបញ្ញាស្មារតីនឹងទុកក្នុងចិត្តអាហ្នឹងយើងរៀនព្រមខ្លះយើងកុំឲ្យខ្សែនឹងតឹងរហូតអញ្ចឹងទៅវាតឹងក្នុងចិត្តយើងហើយក្នុងជីវិតហ្នឹងវាត្រូវតែរៀនដកអារឿងស្ដីបន្ទោសខ្លួនឯងអារឿងមានវិប្បដិសារីស្ដីស្ដាយក្រោយរឿងដែលហួសទៅហើយរឿងមិនល្អក្នុងជីវិតនឹងកុំសូវយកមកអោបកសោបកើតទុកពិបាកចិត្តពេកមិនបានន័យថាអោបំភ្លេចស្អីស្អីទាំងអស់ទេគ្រាន់តែថាយើងយកជាមេរៀនប៉ុន្តែថាកុំអោយយើងដើរស្ពាយអតីតកាលនឹងឲ្យស្ដីបន្ទោសឲ្យខ្លួនឯងនឹងខ្លាំងពេករឿងហួសហើយបើនិយាយពីថតកាមេរ៉ាយើងថតវីដេអូឬក៏ថតរូបថតអីបើថាថត20ប៉ុស្តិ៍យើងយកមកយើងຕົកតាណាមកប៉ុស្តិ៍2ប៉ុស្តិ៍ដែលយើងពេញចិត្តចឹងតែអាក្រៅវានឹងយើង delete ចោលចឹងហ្នឹង space computer ហ្នឹងវាអញ្ចឹងអាណាមិនសំខាន់យើង delete ចោលយ៉ាងណាគូក្បាលយើងហ្នឹងវាតលតែយើងត្រូវ delete ចោលឡារឿងដែលអត់ប្រយោជន៍បានមាន space ទុកទៅទួរឿងដែលល្អល្អបើមិនចឹងឯងក្នុងក្បាលយើងសំពីសំពូស្មុកស្មាញកើតជំងឺឯងតែយើងស្ពាយរឿងអក្រក់ៗហ្នឹងច្រើនពេកអឺហើយហ៊ាន
សប្បាយរីករាយនឹងអ្វីដែលខ្លួនមានប្រឹងរកបានប្រមាណយើងសប្បាយចិត្តនឹងអ្វីដែលយើងជាសមត្ថភាពរបស់យើងហ្នឹងកុំដឹកកាត់ទុកអានេះខ្លាំងជាងអញអានេះពូកែជាងអញត្រូវតែធ្វើឲ្យខ្លាំងជាងវាអញឲ្យទៅបន្តល3អញត្រូវតែខ្ពង់ខ្ពស់ប្រសើរជាងវាអារឿងខ្ពង់ពួររឿងប្រសើរអ្នកណាក៏ចង់បានដែរប៉ុន្តែកុំទៅប្រៀបធៀបដើម្បីបំផ្លាញសេចក្តីសុខខ្លួនឯងហ្នឹងគេជួបរឿងគេគេដោះស្រាយរឿងគេជាជីវិតរបស់គេបើគេល្អយើងរៀនសប្បាយរីករាយជាមួយគេទៅហើយបើថាគេកើតទុកទៅជួយស្រោចស្រង់គេទៅកុំបកើតគំនិតចំណែនឈ្នាននេះអីហ្នឹងអាហ្នឹងវានាំឲ្យក្តៅក្រហាយក្នុងចិត្តយើងណាចឹងយើងសប្បាយចិត្តជាមួយនឹងអ្វីដែលយើងអាចរកបានសមត្ថភាពរបស់យើងហើយរៀនខន្តីរឿងវាមិនមែនចេះតែបានដូចចិត្តទេរៀនអត់ធន់ទៅកុំបះឆាវបះឆាវអាហ្នឹងយើងកើតទុកខ្លួនយើងដំបូងគេមុននឹងយើងឆ្លោចំឡងសេចក្តីទុកនឹងដល់អ្នកដទៃហើយរៀនយោគយល់ខ្លះទៅកុំចេះតែដើរចាប់កំហុសរករឿងដូចថានាំឲ្យយើងក្តៅក្រហាយក្នុងចិត្តខ្លួនឯងណាមនុស្សភាគច្រើនណាខ្ញុំគណថាភាគតែសាញ័យចុចចិត្តដេកកើតទុកជាមុនរឿងមិនទាន់កើតឡើងទេតិចអញ្ចេះទៅតិចចុះទៅតិចគេមិនសងលុយទៅតិចរឿងនេះទៅវាចេះតិចចាក់តាមប៉ុនរឿងវាមិនទាន់មកប៉ុន្តែយើងដេកបកើតទុកឲ្យហើយហើយអានោះយើងកើតទុកហើយហើយយើងនាំខ្មោចអនាគតមកលងខ្លួនឯងក្នុងបច្ចុប្បន្នហើយបើមិនចឹងទេនាំខ្មោចអតីតកាលមកលងខ្លួនឯងក្នុងពេលបច្ចុប្បន្នហ្នឹងជារឿងគ្រោះថ្នាក់ណាអាហ្នឹងចំហទ្វារទាំងសងខាងចំហទ្វារទាំងអតីតចំហទ្វារទាំងអនាគតហើយឲ្យខ្មោចហ្នឹងមកចូលក្នុងចិត្តក្នុងពេលបច្ចុប្បន្នអាហ្នឹងមានរឿងអីថាយើងបានសុខហើយចឹងអាហ្នឹងតើរៀនកាត់រៀនលះបញ្ចូលមកវិញភាពស្រស់ស្រាយតំណាក់តំណងល្អញញឹមរស់រាយរតៈខន្តីអត់ធន់ផ្ដល់សេចក្តីស្រឡាញ់ការតំណាក់តំណងចិត្តហ្នឹងវាអត់មានគំនុំគុំគួនអត់មានភាពមូម៉ៅក្តៅក្រហាយស្មុគស្មាញទេរៀនលះរៀនកាត់ខ្លះទៅឲ្យប្រមូលសំមករឿងសេចក្តីជ្រះថ្លាក្នុងពុទ្ធពធប្រសងដឹងគុណម៉ែដឹងគុណឪជួយទំនុកបំរុងអ្នកណាដែលយើងមានសមត្ថភាពជួយបានគោរពអោនំទូនកោតក្រែងស្ដាប់ធោះស្ដាប់អាចម្រើនចិត្តធ្វើសមាធិឲ្យនឹងឯណូហើយបញ្ចូលអាក្រមល្អល្អមកចូលក្នុងចិត្តរបស់យើងវិញអាលពេលយើងក្នុងចិត្តហ្នឹងវាសម្បូរធាតល្អល្អទៅអាខ្មោចព្រាយវិស័យហ្នឹងវាមិនសូវមកចូលក្នុងចិត្តយើងអាមូម៉ៅអាស្មុគស្មាញអាស្ដីបន្ទោសអាបបាក់ចិត្តអា stress អាអីអីហ្នឹងការងារវាសំខាន់ហើយប៉ុន្តែថាយើងបំពេញភារកិច្ចបានប៉ុណ្ណាជាសមត្ថភាពរបស់យើងយើងប្រឹងប៉ុណ្ណឹងទៅហើយកុំឲ្យរហូតដល់ប្រឹងចង់បានលុយចង់បានប្រាក់ចង់បានរបស់របរនឹងខ្លាំងពេកហើយទៅជិះមួយថ្ងៃដេកទៅកើតទុករហូតហើយយើងមិនដឹងជាគេសួរអ្នកខ្លះណាដូចថាគាត់ប្រឹងទៅកើតទុកពេកសួរគាត់ថា
ឥឡូវរវាងសុខុមាលភាពជីវិតហើយនឹងលុយកាក់ទ្រព្យសម្បត្តិហ្នឹងឥឡូវយកមួយណាឥឡូវហ្នឹងអីយើងដឹងហើយទៅលុយកាក់ទ្រព្យសម្បត្តិអីគិតយកគេឈ្មោះហ្នឹងវាល្អហើយពីណាក៏ចង់បានប៉ុន្តែបើសិនយើងលក់សេចក្តីសុខឲ្យអ្នកនឹងអស់ហើយយើងអត់បានសុខផងគឺយកលុយមកធ្វើអីអានឹងយើងស៊ូខ្លួនឯងណាអញ្ចឹងបានអ្នកខ្លះទៅវាលវល់វា stress វាស្មុគវាស្មាញ់ការទូខុសទៅសម្ពាធក្នុងការងារនឹងខ្លាំងពេកគាត់ទៅជាគេងអត់លក់គាត់ស្មុគគាត់ស្មាញ់ទៅពេទ្យប្រាប់ថាពេទ្យជួយមិនបានទេបើនៅតែសំពីងសំពូងសម្ពាធការងារច្រើនអញ្ចឹងដាក់ថ្នាំស្អីក៏ជួយមិនបានដែរវាទាល់ណាបទូបថយអាការទូខុសត្រូវនឹងខ្លះបានអាចសម្រាផ្លូវចិត្តនេះបានអានឹងក្នុងធម៌ហ្នឹងក៏មិនខុសគ្នាវារឿងប៉ែតនឹងដែរវាទាល់តែយើងកាត់បន្ថយអាសម្ពាធសំពីងសំពងខ្លះបើសិនជាយើងឧទាហរណ៍ថាស្ថានភាពចិត្តយើងវាទ្រុឌទ្រោមខ្លាំងវាទាល់តែកាត់បន្ថយហ្នឹងខ្ញុំក៏បានមិនទៅវែងទៀតទេនិយាយពីរបៀបជួយបើសិនជាមានជួបបញ្ហាការធ្លាក់ទឹកចិត្តជំងឺ depression ហ្នឹងដំបូងយើងអាចជួយខ្លួនឯងយើងដឹងថាអូអញមានបញ្ហាមានបញ្ហាចាប់ផ្ដើមផឹងផែងហាត់ប្រានគេងឲ្យបានលក់ស្រួលកាត់បន្ថយការទទួលខុសត្រូវខ្លះមានពេលដើរលេងស្ដាប់ធម៌ចម្រើនសមាធិអីអញ្ចឹងទៅអានឹងជួយខ្លួនឯងបើថាជួយខ្លួនឯងអើយទៅមកលេងហួរចៃអញមកទៅមកកើតទេអានឹងចាប់ផ្ដើមជួបអ្នកជំនាញពិគ្រោះយោបល់តើខ្ញុំគួរធ្វើយ៉ាងម៉េចអីយ៉ាងម៉េចគេប្រាប់ថាអូត្រូវឲ្យចេះលះកាត់ចេះត្រូវចង់សៀនចង់ស្មារតីត្រូវអីត្រូវអីត្រូវដូរអា lifestyle របៀបរស់នៅនឹងឲ្យពលឹមឡើងឲ្យវាស្លាស់សលំឲ្យចេះហាត់ប្រណឲ្យឃើញពលឺថ្ងៃឃើញទំនាក់ទំនងអ្នកនេះអ្នកនោះអីអីអញ្ចឹងទៅគំនៅម្នាក់ឯងគំអីអញ្ចឹងតែគេប្រាប់របៀបអញ្ចឹងហ៎ហើយនឹងព្យាបាលដល់ពេលឧទោសថាពីគ្រោះពីអីនឹងលែងទៅមុខរួចហើយអាហ្នឹងមានតែដល់ពេលត្រូវប្រើថ្នាំព្យាបាលអាហ្នឹងទៅពេទ្យអាហ្នឹងបានអាចឲ្យថ្នាំយើងប្រើប្រាស់បានស្មុកវាស្មៃវានៅស្រុកគេមានរបៀបមួយទៀតគេឆក់ខ្សែភ្លើងមិនមែនឆក់ខ្សែភ្លើងឲ្យងាប់ទេណានេះគាត់ទៅឆក់ឲ្យគូក្បាលនឹងដំណើរការស្រួលវិញស្រុកខ្មែរយើងដូចជាមិនទាន់មានទេអញ្ចឹងខ្ញុំកណាថាភាពចង់ឲ្យយើងរៀនត្រៀមខ្លួនរក្សាសុខភាពផ្លូវកាយផ្លូវចិត្តនឹងជាមុនកុំប្រែបដោយឲ្យវាហួសពេលហូបចុកដេកពួនឲ្យបានធំទៅគ្រប់គ្រាន់ហាត់ប្រាណឲ្យបានជាប្រចាំហើយនឹងស្ដាប់ធម៌ស្ដាប់អារក្សាទំនាក់ទំនងល្អខ្ញុំគិតថាពីចូលរួមមួយទីទៀតចាស់មុននឹងប្រចាំរឿងការព្យាបាលជំងឺផ្លូវចិត្តនេះបើឧទាហរណ៍ថាអាធ្លាក់ទឹកចិត្តនេះបើឧទាហរណ៍ថាប្តីប្រពន្ធមានបញ្ហាដោយសារចំនួនឆ្លោះគ្នាឬក៏កម្មកុសក្នុងគ្រួសារมันអាចទៅព្យាបាលប្រពន្ធបានទេតលាហៅទាំង2ម៉ោងដើម្បី
សម្របសម្រួលគ្នាបើមិនចឹងព្យាបាលប្រពន្ធងាប់ទៅទៀតក៏ព្យាបាលជាដែរពីព្រោះទៅជួបពេទ្យទៅជួបលោកធូបានផ្លែលេបថ្នាំបានផ្លែមកវិញអាមេរោគនៅនៅផ្ទះអ្នកអាចឆ្លោះអបកាយអាប្រកបប្រចាក់គ្នានៅផ្ទះនេះយើងព្យាបាលមកជាអាហ្នឹងអត់បានទេហើយបើគាត់មានបញ្ហាក្នុងគ្រួសារត្រូវឲ្យគ្រួសារទាំងអស់ស្វែងយល់អំពីស្ថានភាពជំងឺរបស់អ្នកជំងឺនឹងហើយត្រូវការឲ្យអ្នកទាំងអស់គ្នា support ជួយគ្រប់គ្រងតាមផ្លូវចិត្តតាមអីចឹងហើយអាហ្នឹងសំខាន់មែនតើអាហ្នឹងបើនៅក្នុងភាសាបច្ចេកទេសគេហៅបើនៅក្នុងការព្យាបាលជាលក្ខណៈក្រុមគ្រួសារហ្មងចឹងទៅជាលក្ខណៈប្តីប្រពន្ធអញ្ចឹងទៅអញ្ចឹងយើងត្រូវការខ្ញុំគិតជាសរុបមកវិញទៅតើបើមានពេលយើងហូបចុកហ្នឹងឲ្យបានធំធៅល្មមសមរម្យរស់រើសមើលមហូបអាហារណាដែលវាជួយដល់សុខភាពហ្នឹងអានឹងសំខាន់ណាស្រុកយើងក៏វាមានបញ្ហាហ្នឹងច្រើនកាត់exercise ហាត់ប្រានក៏ជួយទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តឬកាត់ stress វាកាត់អាការស្មុគស្មាញហ្នឹងមានពេលនៅដើរទៅក្នុងព្រៃដើរកំសាន្តណាបើនៅក្នុងស្រុកជប៉ុនគេហៅtree bathing មានន័យថាគេឲ្យតាំងពីក្មេងពីខ្មាំងហ្នឹងនាំគ្នាដើរចូលព្រៃទៅបើយើងនិយាយពីសម្ភាសាសាមញ្ញយើងងូតទឹករូបរាងកាយស្អាតបើ tree bathing ហ្នឹងគឺថាដូចចូលទៅព្រៃទៅឲ្យធម្មជាតិហ្នឹងជួយលាងសម្អាត clean បើនៅក្នុងពុទ្ធសាសនាពុទ្ធលោកភិក្ខុច្រើនឲ្យភិក្ខុសង្ឃទៅនៅក្នុងព្រៃក្រោមដើមឈើក្នុងភ្នំអីចឹងទៅជាការរៀនរស់នៅជាមួយធម្មជាតិផងហើយភាពស្ងប់ស្ងាត់ផងហើយចេះជួយទុក្ខរៈអ្នកដតីជួយឲ្យអ្នកដតីឲ្យទានអីអញ្ចឹងទៅតាមបួនវិទ្យាសាស្ត្រការជួយអ្នកដតីនឹងធ្វើឲ្យខ្លួនឯងសប្បាយក៏វាកាត់បន្ថយភាពស្មុគស្មាញហើយតំណាក់តំណងនឹងសំខាន់មែនតែនទាំងនៅក្នុងការងារកន្លែងនៅផ្ទះសប្បាយហើយនឹងនៅមិត្តភ័ក្តិជុំវិញនឹងតំណាក់តំណងសំខាន់សម្រាប់សុខភាពផ្លូវកាយផ្លូវចិត្តមានពេលសម្រាកហើយមានពេលធ្វើសមាធិស្ដាប់ធម៌នឹងចឹងខ្ញុំក៏ថាភាពចូលរួមប៉ុណ្ណឹងបើខ្ញុំសាកមើលបើមានអ្នកសួរអីបើច្រើនណាខ្ញុំក៏ថាមិនបានមើលទាំងអស់ទេមើលទៅគាត់ថានេះមានអ្នកចូលនេះថាឲ្យទៅរៀនធ្វើសមាធិវិបស្សនាដល់គ្នាលឹមសុវិសាលអានឹងជារឿងល្អពីព្រោះចិត្តដែលកើតជំងឺធ្លាក់ទឹកចិត្តនោះមានន័យថាយើងអត់អាចគ្រប់គ្រងចិត្តយើងបានហើយវាជាតេនតាយដូចខ្លែងដាច់ខ្សែអញ្ចឹងទៅហើយសមាធិឬក៏វិបស្សនានឹងជួយទាញខ្សែខ្លែងនឹងមកវិញជួយទាញចិត្តនឹងមកវិញនេះឈ្មោះ theory អុចនេះថាខំមកបានស្ដាប់ធម៌លំចាស់ទេទៅបានអារម្មណ៍រឹងមាំគាត់បានហ្នឹងផងពេញស្ដាប់ជាប្រចាំអញ្ចឹងទៅមាន app មានអីដែរ download យកទៅទុកស្ដាប់អញ្ចឹងទៅហ្នឹងហើយនេះឈ្មោះប៉ៅសុភក្តីថាខ្ញុំកណាលៀបឆ្នាំ3ឆ្នាំហើយខ្ញុំកណាធ្លាប់ជួបអស់ហើយរឿងពិបាកក្នុងអារម្មណ៍ហ្នឹងហើយ
អានឹងតាក្មេងនឹងចាស់ខ្ញុំគាត់ជួបអ្នកមកពីជប៉ុនរៀនបានណាបានណីដែរប៉ុន្តែមកកើតជំងឺអញ្ចឹងដែរវាជារឿងមួយគ្រោះថ្នាក់ដែរថាអ្នកមានអ្នកក្រអ្នកចេះដឹងអ្នកមិនចេះដឹងហ្នឹងក៏វាអាចកើតបានដែរអឺអញ្ចឹងថ្នាំវាជួយមកពីក្រៅហើយការស្វែងយល់ពធការចេះគិតហ្នឹងវាជួយពីខាងខ្ញុំកណ្ដាលសមាភាពទៅអាមេរិកពីចូលឆ្នាំហ្នឹងជួបអ្នកដែលមានវិបត្តិហ្នឹងគាត់លេបថ្នាំច្រើនឡើងចង់សើសើអស់ហើយប៉ុន្តែគាត់ថាដល់ពេលបានស្ដាប់ធម៌ទៅជួយគាត់ជួយគាត់ច្រើនមែនតែនហើយថ្នាំហ្នឹងគាត់ថានៅខ្លះខ្លះចឹងតែហ្នឹងហើយអឺប្រហែលជាមិនមានអីទៀតដែរបងប្អូនអឺអឺនឹងហើយអឺនឹងនេះតែអ៊ំនេះតែមាននេះឈ្មោះអឺមូរ៉ាគូនីថាការធ្វើសមាធិនឹងអាចជួយកាត់បន្ថយភាពស្មុគស្មាញបានដែរនេះអាចជួយអាចជួយកាត់បន្ថយភាពស្មុគស្មាញនឹងដែរត្រូវហើយវាជាថ្នាំដែលជួយកុំឲ្យចិត្តនឹងវាគិតច្រើនស្មុគស្មាញច្រើនចិត្តនឹងវាដែតដងគិតពីអ្នកនេះគិតពីអ្នកនោះមកយប់ទល់ភ្លឺជួងកាវិលវល់វល់វាចង់ដេកក៏ដេកមិនលក់ដែរអឺស្អាយើងអត់អាចគ្រប់គ្រងវាបានឯសមាធិនឹងរៀនផ្គងចិត្តឲ្យគិតទៅលើរឿងមួយអារម្មណ៍តែមួយអញ្ចឹងឯងសុគន្ធសុជាតាតឡៃ is so hard stressful depression responsibility for living ណាជីវិតហ្នឹងវាមានទុក្ខច្រើនអញ្ចឹងអត់អាចប្រកែកបានទេมันអាចមានអ្នកណាថាជីវិតហ្នឹងសោករហូតទេវាមានសោកវាមានទុក្ខអញ្ចឹងឯងប៉ុន្តែមើលទៅដូចជាទុក្ខហ្នឹងដូចជាច្រើនដែរមើលទៅមិនសូវងាយដូចថាសោកហ្នឹងវាមានដែរប៉ុន្តែអញ្ចឹងឯងបានជាពុទ្ធស្វ័យរោផ្លូវនាំឲ្យរួចផុតពីជីវិតហ្នឹងអញ្ចឹងទៅព្យាយាមស្ដាប់ការណែនាំហើយនឹងមានឱកាសចូលសិក្ខាសាលាពីសុខភាពផ្លូវចិត្តហ្នឹងហើយនឹងអានសភើធัวជួបឬគោះយោបល់ជាមួយអ្នកដែលមានជំនាញនឹងអាចធ្វើឲ្យយើងបានធូរស្បើយពីសេចក្តីទុក្ខក្នុងជីវិតហើយត្រៀមខ្លួនដូចថាកុំឲ្យធ្លាក់ខ្លួនដល់បញ្ហាហ្នឹងបងអញ្ចឹងខ្ញុំគណៈសមាភិបចូលរួមប៉ុណ្ណឹងចាស់បងអឺមាននេះទីដែរជំរាបជូនបងប្អូនមួយម៉ាត់ទៅចាស់មិនកុំឲ្យថាមិនបានប្រាប់ឯងមិនហ៊ានចង់ប្រាប់ទេខ្ញុំគណៈសមាភិបរៀបចំធ្វើជាងហាននៅអេវ៉ាទូគិនតយធរដល់ប្រសងនៅវត្តអូរាំងអូវនៅថ្ងៃទី27មានប្រគិនជាងហានប្រសងផងប្រគិនតៃធរផងវណ្ណាបច្ច័យ4លោកផងដោយសារនៅក្នុងមានការសិក្សារៀនសូត្រប្រសងរៀនសូត្រច្រើនបងប្អូនណាមានចំណាប់អារម្មណ៍ចូលរួមក៏ចូលរួមតាមសទ្ធាចាស់ប៉ុជំរាបជូនគាត់ទៅជាតំណែងឯប៉ុបានមុនប្រសង200អង្គបានប៉ុអញគុំលានឹងច្រើនប៉ុលា